នៅពីក្រោយខ្ញុំនេះគឺជាមជ្ឈមណ្ឌលបច្ចេកវិទ្យាសហគមន៍ដែលកសាងដោយក្រសួងប្រៃសណីសហការជាមួយនឹងក្រសួងអប់រំហើយលក្ខណៈពិសេសនៃមជ្ឈមណ្ឌលនេះគឺយើងអាចបម្រើការទាំងសិស្សនិស្សិតសិស្សានុសិស្សហើយជាមួយនឹងប្រជាពលរដ្ឋរបស់យើងដែលជាអ្នកសហគមន៍មូលដ្ឋាននៅនេះនៅនេះរឿងដាច់សញ្ញាដែលពិបាកនៅក្នុងការស្វែងរក lab សម្រាប់សិស្សហើយនិងអ្នកសហគមន៍ហើយក្នុងនេះគឺមានកុំព្យូទ័រប្រហែលជា70គ្រឿងសម្រាប់ជាការបង្រៀនទាក់ទងនឹង ICT ហ្នឹងទៅហើយគេមានហាងកាហ្វេសម្រាប់អ្នកក្រៅមកហើយនឹងមានប្រៃសណីបញ្ចូលប្រៃសណីដែលសម្រាប់ផ្ញើសេវាកម្មរបស់សាធារណៈរបស់គាត់អីហ្នឹងទៅនេះដែរអញ្ចឹងអែមែនទេ អេរៀនដល់ហ្នឹងមែនអត់រៀនដល់ហ្នឹងទី9អេអ្វីដែលសំខាន់ហ្នឹងខ្ញុំគិតថាគឺមិនត្រឹមតែមានឧបករណ៍ទេគឺយើងមានភ្ជាប់ជាមួយនឹងអ៊ីនធឺណិតណាអញ្ចឹងអ៊ីនធឺណិតគឺជារឿងសំខាន់មែនទែនសម្រាប់ផ្សារភ្ជាប់អ្នកសហគមន៍ជាមួយនឹងបច្ចេកវិទ្យាអញ្ចឹងមានអ្នកចែករំលែកមានអ្នកដែលគាត់អាចភ្ជាប់តំណែងទាំងអស់នេះបាទនេះគឺអាគារទាំងមូលនេះហ្មងគឺភ្ជាប់មណ្ឌលសិក្សាហ្នឹងហើយត្រូវបានរចនាមកគឺនៅភ្ជាប់ជាមួយនឹងលបងសាលាហ្មងខាងមុខនោះគឺលបងសាលាអញ្ចឹងសាធារណជនអាច access ចូលមកបានតាមផ្លូវមុខបាទហើយនេះក៏ជាវិទ្យាល័យមួយមិថុនាដំបូងគេដែលទទួលបានមជ្ឈមណ្ឌលបច្ចេកវិទ្យាសហគមន៍នេះដែរខ្ញុំគិតថានេះគឺជាការចាប់ផ្ដើមដ៏ល្អមែនទែនជាឱកាសដល់សិស្សានុសិស្សក៏ដូចជាអ្នកសហគមន៍ហើយនឹងអាចនឹងមានកម្មវិធីជាច្រើនហូរហែទៀតបន្តបន្តទៀតនៅក្នុងមជ្ឈមណ្ឌលបច្ចេកវិទ្យាមួយនេះហើយខ្ញុំជឿថាមជ្ឈមណ្ឌលនេះនឹងអាចជួយដោះស្រាយបញ្ហាតាមរយៈបច្ចេកវិទ្យាជួយដល់សិស្សានុសិស្សជាច្រើនផ្នែក ICT ព្រោះយើងដឹងហើយ ICT គឺជាឆ្អឹងសសរសំខាន់មែនទែនសម្រាប់ជួយសម្រួលដល់ការសិក្សាហើយជាមួយនឹងរឿងជាច្រើនផ្សេងទៀតហើយក្នុងហ្នឹងក៏មិនមែនសម្រាប់តែសិស្សដែរព្រោះយើងត្រូវការសហគមន៍ត្រូវការចាស់ចាស់ដើម្បីឲ្យគាត់យល់អំពីរឿងទាំងអស់ហ្នឹងដែរ។